ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិRFC នៅពេលនេះមកប្រាំពីរយប់កម្មវិធីព័ត៌មានដែលរឹតមូនីកាប្រយាកពេល10ថ្ងៃមនុស្សជិត1000នាក់ត្រូវបានឃាត់ខ្លួនពាក់ព័ន្ធនឹងគ្រឿងញៀនក្រសួងកសិកម្មមានគម្រោងការធ្វើបច្ចុប្បន្នភាពគោលនយោបាយនាំអង្គការចេញមួយលានតោនក្រោយពីបរាជ័យពីឆ្នាំ ខ្សែភាពយន្តសម័យខ្មែរក្រហមដឹកនាំដោយតារាហូលីវូដអេនជេលីណាជូលីក្រុងដាក់បញ្ចាំងជាលើកដំបូងនៅខេត្តសៀមរាបក្នុងខែកុម្ភៈប៉ារីត្រៀមបើកសន្និសីទអន្តរជាតិស្តីពីជម្លោះអ៊ីស្រាអែលប៉ាឡេស្ទីនសន្និសីទសារព័ត៌មានលើកដំបូងបង្អស់របស់លោកដូណាល់ត្រាំប្រព្រឹត្តទៅដោយភាពតានតឹង នៅក្នុងរយៈពេលដប់ថ្ងៃនៃយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនខុសច្បាប់លើកទី1អាញាធរបានបង្ក្រាបបទល្មើសគ្រឿងញៀនបានជិត400ករណីនិងឃាត់ខ្លួនបានមនុស្សចំនួន9រយមកភៃប្រាំពីរនាក់នៅក្នុងនោះក៏មានស្រីចំនួន57នាក់ផងដែរយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី1នេះមានរយៈពេល6ខែគឺចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2017ដើម្បីប្រយុទ្ធប្រឆាំងគ្រឿងញៀននៅ កម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពនិងទទួលបានលទ្ធផលល្អឡើងថែមទៀតវ៉ាន់សុគន្ធារីកាត្រឹមតែរយៈពេលដប់ថ្ងៃប៉ុណ្ណោះអាញាធរបានបង្ក្រាបបលល្មើសគ្រឿងញៀនបានរហូតដល់ទៅជិត400ករណីនិងបានខកខ្លួនមនុស្សជិត1000នាក់ថែមទៀតក្នុងចំណោមជិត400ករណីនោះមានករណីជួញដូរចំនួន239នាក់ស្រី31នាក់ ករណីសំយោគកែច្នៃមានមួយករណីដែលបានខកខ្លួនមនុស្សចំនួន3នាក់ចំណែកករណីប្រើប្រាស់មានចំនួន131ករណីដោយខកខ្លួនមនុស្សចំនួន431នាក់ក្នុងនោះស្រី15នាក់និងបង្ក្រាបតាមដីការ4ដីការជាករណីជួញដូរគ្រឿងញៀនដែលបានខំមនុស្សចំនួន4នាក់ នៅក្នុងការបង្ក្រាបបលល្មើសគ្រឿងញៀនទាំងនេះអាញាធិបតេយ្យបានរឹបអូសគ្រឿងញៀនបានចំនួន899នាក់ផងដែរ លោកនាយសាវុនអគ្គស្នងការនគរបាលជាតិនិងជាប្រធានលេខាធិការឋាននៃយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី1នៅក្នុងកិច្ចប្រជុំត្រួតពិនិត្យការងារលេខាធិការឋាននៃយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី1នៅថ្ងៃទី12ខែមករានេះបានលើកឡើងថាយុទ្ធនាការរយៈពេល10ថ្ងៃនេះទទួលបានលទ្ធផលគួរឲ្យកត់សម្គាល់តែទោះជាយ៉ាងណាក៏ដោយលោកនាយសាវុនបានស្នើឲ្យអាជ្ញាធរនិងសមាជិកពាក់ព័ន្ធត្រូវ
ជាប្រចាំគ្រឿងញៀនខុសច្បាប់លើកទី1នេះឡើងកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2017ដល់6កន្លងទៅយុទ្ធនាការជាលើកដំបូងនេះមានរយៈពេល6ខែដែលបានចាប់អនុវត្តចាប់ពីថ្ងៃទី1ខែមករារហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2017ដើម្បីប្រយុទ្ធប្រឆាំងគ្រឿងញៀននៅកម្ពុជាឲ្យមានប្រសិទ្ធភាពនិងទទួលបានលទ្ធផលល្អថែមទៀត យុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀននេះដឹកនាំដោយលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកកែកំយ៉ាប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនទន្ទឹមគ្នានឹងយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀននេះអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនក៏ត្រៀមសាងសង់មជ្ឈមណ្ឌលព្យាបាលអ្នកញៀនគ្រឿងញៀននៅលើផ្ទៃដីមួយហិកតាក្នុងខេត្តប្រាសេះនុនៅដើមខែកុម្ភៈខាងមុខនេះផងដែរគណ
ក្មេងត្រូវបានសាលាដំបងខេត្តកំពង់ធំកាត់ទោសពន្ធនាគារនិងពិន័យជាប្រាក់រួមគ្នាជិត10ម៉ឺនដុល្លារអាមេរិកពីបទដឹកជញ្ជូនធនធានរ៉ែដោយមិនទាន់បង់ស៊ុយសារឬគ្មានលិខិតអនុញ្ញាតជាលាយលក្ខណ៍អក្សរពីរដ្ឋមន្ត្រីទទួលបន្ទុកវិស័យរ៉ែអ្នកនាំពាក្យក្រសួងរ៉ែនិងធម្មពលអះអាងថានេះគឺជាជោគជ័យដំបងសម្រាប់ក្រសួងដែលតុលាការផ្ដំទីទោសនិងពិន័យជាប្រាក់ចំពោះក្រុមឈ្មួញដែលលួចធ្វើអាជីវកម្មជីករ
ដោយក្រុមហ៊ុនមួយឈ្មោះថាក្រុមហ៊ុនមេងអ៊ីងហុងហ្វាដែលប្រធានក្រុមហ៊ុនគឺជាជនជាតិចិនបានធ្វើប្រតិបត្តិការជីកយករ៉ាដោយគ្នាញ៉ាបានដែលតំបន់ភ្នំរុនស្រុកជីក្រែងខេត្តសៀមរាបដោយឡែកក្រុមហ៊ុនមួយទៀតឈ្មោះខ្មែរយុនឌីងបានដឹកសារធាតុតុងដែងចំនួន70កាឡុងស្មើនឹង42តោនក្នុងគោលបំណងដឹកចេញពីតំបន់ខ្វាលឃុំខ្វាលស្រុកជីក្រែងខេត្តសៀមរាបឆ្លងកាត់ខេត្តកំពង់ធំដើម្បីយកមកភ្នំពេញប៉
ក្រសួងរ៉ែនិងធម្មពលប្រជុំបញ្ហានេះទៅក្រសួងសម្រេចប្តឹងក្រុមហ៊ុនទាំងពីរនៅសាលាដំបងខេត្តកំពង់ធំហើយនៅទីបំផុតសារក្រមរបស់សាលាដំបងខេត្តកំពង់ធំនៅថ្ងៃទី9ធ្នូឆ្នាំ2016នឹងទៅប្រែត្របាងក្រសួងរ៉ែនិងធម្មពលប្រកាសជាសាធារណៈនៅថ្ងៃទី11មករាបានតម្រូវឲ្យក្រុមហ៊ុនខ្មែរយុនឌីងនិងអ្នកពាក់ព័ន្ធ6អ្នកផ្សេងទៀតដែលជាជនជាតិខ្មែរបង់ប្រាក់រួមគ្នាចិត្ត10ម៉ឺនដុល្លារពីបទដ
ចំណែកប្រធានក្រុមហ៊ុនមេងអ៊ីងហុងហ្វាតុលាការពីនៃជាប្រាក់ 1 លានរៀលក្នុងមួយថ្ងៃដោយកិច្ចចាប់ពីថ្ងៃទី 26 ខែតុលាឆ្នាំ 2014រហូតដល់ថ្ងៃទី 5កញ្ញាឆ្នាំ 2015បន្តែយានាក៏ដោយក្រុមហ៊ុនទាំងពីរដែលមានថៅកែជាជនជាតិចិនត្រូវសងសំណងការខូចខាតនិងការចំណាយផ្សេងៗក្នុងម្នាក់ៗដល់ 10 លានរៀលតើឲ្យក្រសួងរដ្ឋដាច់ដោយឡែកផ្សេងទៀតហើយចំពោះសារធារាយចាប់បានចំនួន 42តោនត្រូវរឹបអូសជាសមរដ្ឋ
ក្រុមហ៊ុនចំនួន5កំពុងប្រតិបត្តិការជីកយករ៉ែដោយស្រាប់ច្បាប់ក្នុងខេត្តក្រចេះរតនគិរីនិងមណ្ឌលគិរីក្រុមហ៊ុនទាំង5នេះលោកមេងសាក់ត្រៈអះអាងថាក្រសួងនៅតែបន្តឃ្លាំមើលសកម្មភាពរបស់ពួកគេបន្តទៀតទោះបីជាមានអញ្ញាប័នក៏ដោយហើយក្រុមហ៊ុនទាំង5នេះកំពុងធ្វើអាជីវកម្មលើរ៉ែលោហៈនិងទង់ដែងចំណែកក្រុមហ៊ុនដែលទទួលបានសិទ្ធិវិនិយោគលើរ៉ែឧស្សាហកម្មមិនត្រូវបានរាប់បញ្ចូលនោះទេ ប្រធានយុវជនវ៉ាឆ្នោតនិងនីតិកម្មរបស់គណៈបាសុគជាតិអ្នកស្រីមេងសុភារីបានប្រាប់វិសុបារងតាជាថាគិតត្រឹមថ្ងៃទី11ខែមករាល្ងាចម្សិលមិញនេះបាសុគជាតិបានប្តឹងទៅកោះចបោចំនួន5ករណីតាក់ទងទៅនឹងការសង្ស័យជនបរទេសមានឈ្មោះនៅក្នុងបញ្ជីវ៉ាឆ្នោតឃុំសង្កាត់ពាក្យបណ្តឹងទាំងនោះមានមកពីខេត្តកំពង់ឆ្នាំងកំពង់ស្ពឺព្រះសីហនុប៉ៃលិននិងព្រៃវែងបើតាមអ្នកស្រីមេងសុភារីភាគច្រើននៃបណ្តឹងទាំងនោះគឺបាក
ដែលបានចូលរួមក្នុងការប្រឡងប្រជែងនៅថ្ងៃទី11ខែមករាគឺមានករណីប្តឹងជាង500នាក់ហើយភាគច្រើនតាក់ទងទៅនឹងរឿងខុសឈ្មោះនិងខុសទិន្នន័យផ្ទាល់ខ្លួន លោកឡាវរស្មីអ្នកនាំពាក្យក្រសួងកសិកម្មបានថ្លែងប្រាប់វិទ្យុបារម្ភប្រជាជាតិអារ៉ាហ្វីនាលងីនេះថាក្រសួងកសិកម្មមានគម្រោងយកគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាតាក់ទងទៅនឹងការនាំចិញ្ចឹមអង្គឲ្យបានមួយលានតោនសិក្សាឡើងវិញអំពីចំណុចខ្វះខាតរបស់គោលនយោបាយនេះលោកបានថែមថាបញ្ហានាំស្រូវចិញ្ចឹមទៅក្រៅប្រទេសដូចជាប្រទេសវៀតណាមជាដើមក៏នឹងត្រូវលើកយកមកពិភាក្សាផងដែរដើម្បីធ្វើបច្ចុប្បន្នភាពគោលនយោបាយ
ដែលជាអ្នកនាំពាក្យក្រសួងកសិកម្ម ຈັ່ງຈຶ່ງກົງທານໄປທາງຖືປະຈຸບັນທີປະດັນກຸນຢູ່ໃບໃນທີ່ການການຄຶກຄຽດມັນໃນການລົມຈັ່ງອັງກໍນີ້ຄືມັນຖືການພິຈາລະນາລະໃນຄືນໍາຄອງກອບຄັນໃນເກດສັດຕະວັດການຊ່ວຍໃນ ធ្វើការសិក្សាជំនួយនឹងທາງກະຊວງການປະກັນກັບກະຊວງມະນຸດຕາໃນມີຄອມໂພເນນຫນຶ່ງຄືທາງໃນແນວຍຸກທາງການເສດຖິດນຶ່ງຄືກົມພົງຖືການສິດຕາມຕໍ່ໂຕທີ່ນໍາປີປາຊານໃນຫາຍມີແຕ່ບ້ານມະນຸດລະດິການດີການຫນ່ວຍຮູບກົດຊິນຍະຕຸຕຸມຕຸກໃນຄອງກອບຄັນໃນເກດການສັບປະບັດການຄົງການຮີດຈໍາຄູນນະໂຍບາຍໃນປີການເຖີປະຈຸບັນພຽບຄູນນະໂຍບາຍໃນປີການຜະລິດຜະລິດການສ້າງນຶ່ງການຫນ່ວຍຈັ່ງກໍມະເຫ
ចំណែកឯការនាំចេញអង្គរឆ្នាំ2016ចេញផ្សាយការពីដើមខែមករាបង្ហាញថាស្ទើរតែគ្មានកំណើនសោះចំពោះការនាំចេញអង្គរទៅកាន់ប្រទេសរបស់កម្ពុជាហើយនៅក្នុងរបាយការណ៍នោះឲ្យដឹងថាកម្ពុជាបាននាំអង្គរចេញសរុបប្រមាណជា 543,147 តោនការឡើងតែ 0.7% បើធៀបទៅនឹងឆ្នាំ 2015 ដែលមានចំនួន ប្រមាណ 538,396 តោនដែលឡែកខ្សែភាពយន្តដែលមានចំណងជើងថា
មុនដំបងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំដែលផលិតដោយតារាហូលីវូដអេនជេលីណាជូលីក្រុងនឹងដាក់បញ្ចាំងជាលើកដំបងនៅខេត្តសៀមរាបនាថ្ងៃទី 18 ខែកុម្ភៈខាងមុខតារាហូលីវូដអេនជេលីណាជូលីដែលជាអ្នកដឹកនាំរឿងនេះនឹងត្រឡប់មកកាន់កម្ពុជាជាថ្មីម្ដងទៀតសម្រាប់ការចាក់បញ្ចាំងនេះដែលក្រុងនឹងជួបសន្ទនាជាមួយនឹងអ្នកទស្សនានៅតាមរោងភាពយន្តថែមទៀតផងអមរជនាជូនព័ត៌មានពិសា នៅទីបំផុតខ្សែភាពយន្តរឿងមុននំបងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំដែលថតនៅខេត្តបាត់ដំបងនិងសៀមរាបនៃកម្ពុជាកាលពីឆ្នាំមុនបានផលិតសម្រាប់ជារូបរាងហើយតារាហូលីវូដសេនជីតខ្មែរលោកស្រីអេនជេលីណាជូលីនិងយករឿងនេះមកចាក់បញ្ចាំងនៅស្រុកខ្មែរជាលើកដំបូងបង្អស់បើតាមគម្រោងពិធីសម្ពោធចាក់បញ្ចាំងរឿងនេះនឹងត្រូវរៀបចំធ្វើនាថ្ងៃទី 18ខែកុម្ភៈនៅក្នុងខេត្តសៀមរាបក្នុងបទសម្ភាសន៍ជាមួយសារព័ត៌មានដឹកការឌៀនរបស់អង់គ្លេសលោកស្រីជូលីចង់រៀបចំការចាក់បញ្ចាំងតូចៗនៅកម្ពុជាជាពិសេសនៅតាមវត្តអារាមនិងតំបន់ដាច់ស្រយាលក៏មានផងដែរការចាក់បញ្ចាំងនៅតាមរោងភាពយន្តដែលអ្នកដឹកនាំរឿងរូបនេះនឹងចូលរួមឆ្លើយសំណួរទស្សនិកជនជាមួយនឹងអ្នកសម្ដែងសំខាន់ៗនៅក្នុងរឿងសូមរំលឹកជូនថាខ្សែភាពយន្តមុនដំបងខ្មែរក្រហមសម្លាប់ប៉ារបស់
បន្ទាប់មកទៀតបើទោះបីជាត្រូវបានថតជាភាសាខ្មែរទាំងស្រុងនិងមានតួសម្ដែងជាជនជាតិខ្មែរក៏ពិតមែនប៉ុន្តែភាពយន្តមុននំបងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំនឹងត្រូវចាក់បញ្ចាំងនៅទូទាំងពិភពលោកផងដែរតាមរយៈគេហទំព័របញ្ចាំងខ្សែភាពយន្តដ៏ល្បីល្បាញឈ្មោះ Netflix ក្រុងចាក់បញ្ចាំងភាពយន្តនេះនៅថ្ងៃទី15ខែកញ្ញាខាងមុខពោលគឺ7ខែក្រោយការចាក់បញ្ចាំងនៅក្នុងប្រទេសកម្ពុជា លោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងចូលរួមកិច្ចប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកនៅប្រទេសស្វីសពីថ្ងៃទី15ដល់ថ្ងៃទី20ខែមករាខាងមុខនេះនៅក្នុងវេទិកានេះលោកនាយរដ្ឋមន្ត្រីនឹងចូលរួមនៅក្នុងកិច្ចប្រជុំលើប្រធានបទការបើកចំហកិច្ចសហប្រតិបត្តិការរដ្ឋបាលឯកជនចាក់កូវីដ-19មួយសម្រាប់កសិកម្មក្រៅពីនេះក៏មានដែរចាក់កូវីដ-19របស់អាស៊ានក្រោយការបង្កើតបាន50ឆ្នាំនិងវិថីអាស៊ានឬហៅថា Highway យុវរដ្ឋពលរដ្ឋមានអន្តរជាតិនិយាយអំពីសន្និសីទសារព័ត៌មានទី1របស់លោកប្រធានាធិបតីចອບឆ្នាំអាមេរិកកាលពីថ្ងៃពុធម្សិលមិញនេះលោកដូណាល់ត្រាំបានបើកធ្វើសន្និសីទសារព័ត៌មានជាលើកដំបូងបង្អស់ចាប់តាំងពីលោកចອບឆ្នាំជាប្រធានាធិបតីសន្និសីទដែលចូលរួមដោយអ្នកសារព័ត៌មានរហូតដល់ទៅជាង200នាក់បានបើកធ្វើនៅក្នុងបរិយាកាសយ៉ាងតានតឹងជាពិសេសតកតទៅនឹងការលើកធ្លាយព័ត៌មានអំពីទំនាក់ទំនងរវាងលោកដូណាល់ត្រាំនិងអ្នកដ
ដែលរុស្ស៊ីគឺជាអ្នកបានវាយប្រហារតាមអ៊ីនធឺណិតទៅលើគណៈបកប្រជាធិបតេយ្យនៅក្នុងអំឡុងពេលបោះឆ្នោតក៏ប៉ុន្តែលោកបានច្រានចោលព័ត៌មានដែលស្ដីអំពីទំនាក់ទំនងរវាងលោកនិងរុស្ស៊ីទោះបីជាយ៉ាងណាលោកដូណាល់ត្រាំបានលើកឡើងថាប្រសិនបើលោកនិងលោកពូទីនមានទំនាក់ទំនងល្អនឹងគ្នាវាគួរតែជារឿងល្អទៅវិញទេតើតានេះយើងស្ដាប់ប្រសាសន៍របស់លោកដូណាល់ត្រាំដែលប្រែសម្រួលដោយសេនឌីណា ពីព្រោះយើងមានទំនាក់ទំនងដ៏សែនតានតឹងជាមួយនឹងរុស្ស៊ីក្នុងពេលដែលរុស្ស៊ីអាចជួយយើងបានច្រើនរុស្ស៊ីអាចជួយយើងក្នុងការប្រយុទ្ធប្រឆាំងនឹងក្រុមជីហារ៉ាឌីស្លាមដែលវាជារឿងស្មុគស្មាញខ្លាំងពីព្រោះតាមកពិតទៅបើយើងសង្កេតមើលឲ្យមែនទែនទៅគឺរដ្ឋាភិបាលអាមេរិកបច្ចុប្បន្នដែលជាអ្នកបង្កើតក្រុមជីហារ៉ាឌីស្លាមឡើងគឺដោយសារតែរដ្ឋាភិបាលហ្នឹងប្រញាប់ដកតបចេញពីអ៊ីរ៉ាក់ទេទើប
believe that. I like
ក៏ไต้หวันកាលពីថ្ងៃពុធម្សិលមិញបានបញ្ជូនយន្តហោះចម្បាំងហើយនឹងក៏បានល្បាតរបស់ខ្លួនទៅតាមដែនមឺសកម្មភាពនាវាដឹកយន្តហោះចម្បាំងចិនដែលក្រសួងការពារជាតិไต้หวันបានចាត់ថាបានបើកឆ្លងចូលទៅក្នុងតំបន់ការពារអាកាសរបស់ไต้หวันនាប្រទេសពុតវត្តមានរបស់នាវាផ្ទុកយន្តហោះចម្បាំងរបស់ចិនកើតមាននៅបន្ទាប់ពីចិនមិនសប្បាយចិត្តនិងបរិហារថ្កោលទោសលោកស្រីប្រធាននាយដ្ឋបតីไต้หวันតៃអ៊ីវិនដែលបានជួបពិភាក្សាជាមួយ
ដែលបានជួបជុំគ្នាដើម្បីពិភាក្សាអំពីបញ្ហាប្រឈមនៃការបំពុលខ្យល់ដែលកំពុងកើតមានក្នុងប្រទេសកម្ពុជា សន្និសីទអន្តរជាតិស្តីអំពីចំនួនអ៊ីស្រាអែលនិងប៉ាឡេស្ទីនដែលរៀបចំឡើងដោយបារាំងនិងត្រូវចាប់បាក់ធ្វើនៅថ្ងៃអាទិត្យខាងមុខនេះនៅឯទីក្រុងប៉ារីសន្និសីទដែលរងការរិះគន់យ៉ាងខ្លាំងពីសំណាក់អ៊ីស្រាអែលក៏ប៉ុន្តែនៅទីបំផុតទៅនឹងមានការចូលរួមពីសំណាក់ប្រទេសយ៉ាងច្រើនរហូតដល់ទៅ70ប្រទេសនៅក្នុងនោះក៏មានសហរដ្ឋអាមេរិកផងដែរដែលតំណាងដោយលោកចនខេរីសេនីណាជុំព័ត៌មានពិសាសន្និសីទក្រុងប៉ារីន
ដែលបានជួយដល់ការរៀបចំសន្តិភាពនៅក្នុងចំណោមប្រទេសទាំង70ដែលបារាំងបានអញ្ជើញមកចូលរួមស្ទើរតែគ្រប់ប្រទេសទាំងអស់បានឆ្លើយតបជាវិជ្ជមានដោយភាគច្រើនបញ្ជូនដំណាងថ្នាក់រដ្ឋមន្ត្រីការបរទេសឲ្យមកចូលរួមអ៊ីស្រាអែលក្រុមការដឹកនាំរបស់រដ្ឋាភិបាលចម្រុះស្ដាំនិយមធ្លាប់បានបរិហាររិះគន់ម្ដងហើយម្ដងទៀតមកលើបារាំងទាក់ទងទៅនឹងការរៀបចំសន្តិសន្និសីទដែលបានលើកឡើងថាសន្តិភាព រឿងអ៊ីស្រាអែលនិងប៉ាឡេស្ទីនមិនត្រូវការចេញពីការចាប់បង្ខំដោយភាគីទី3ណាផ្សេងនោះទេក៏ប៉ុន្តែត្រូវតែកើតចេញពីដំណើរការចរចាដោយផ្ទាល់រវាងប្រទេសទាំងពីរក៏ប៉ុន្តែការចរចាដោយផ្ទាល់រវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីននេះបានចប់កាំងអរិយាពេលជាច្រើនឆ្នាំមកហើយជាពិសេសគឺដោយសារតែបញ្ហាចំណូលចម្រាស់ជំវិញការពង្រីកអាណានិគមអ៊ីស្រាអែលនៅលើដែនដីរបស់ប៉ាឡេស្ទីនសន្និសីទក្រុងប៉ារីនៅថ្ងៃទី នឹងត្រូវបានធ្វើនៅក្នុងបរិបទនៃបច្ចុប្បន្នភាពដ៏សំខាន់ពីរគឺការបោះឆ្នោតនៅកុនប្រសាសន្តិសុខកាលពីថ្ងៃទី23ធ្នូកន្លងទៅដែលទាមទារឲ្យអ៊ីស្រាអែលបញ្ឈប់ការសាងសង់លំនៅឋាននៅក្នុងទឹកដីប៉ាឡេស្ទីនហើយនៅមួយទៀតគឺការរំលងកាន់អំណាចរបស់លោកដូណាល់ត្រាំដែលបានបង្ហាញនូវជំហរគ្រប់គ្រងយ៉ាងបដិសេធចំពោះអ៊ីស្រាអែលទោះជាយ៉ាងណាសន្និសីទក្រុងប៉ារីនិងមានវត្តមានរបស់សហរដ្ឋអាមេរិកដោយសារតែរដ
មកក្រុងប៉ារីដើម្បីចូលរួមសន្និសីទនេះគួរបញ្ជាក់ថាបារាំងបានខ្នះខ្នែងយ៉ាងខ្លាំងដើម្បីព្យាយាមបញ្ចុះបញ្ចូលប្រមុខដឹកនាំអ៊ីស្រាអែលនិងប៉ាឡេស៊ីនឲ្យមកចូលរួមនៅក្នុងសន្និសីទក្រុងប៉ារីក៏ប៉ុន្តែមានតែលោកម៉ាមូដអាប់បាសមួយប៉ុណ្ណោះដែលទទួលការអញ្ជើញនេះលោកប្រមុខដឹកនាំប៉ាឡេស៊ីនក្រុងនឹងធ្វើដំណើរមកប៉ារីដើម្បីជួបជាមួយនឹងលោកហ្វ្រង់សូហូឡង់នៅថ្ងៃអាទិត្យឬក៏
ដែលបានបង្ហាញពីការគោរពចំពោះសិទ្ធិមនុស្សនិងសេរីភាពរបស់ប្រជាជនក្នុងប្រទេសនោះ យ៉ាងមិនចាប់ព័ត៌មានអន្តរជាតិដានីអឹមពីវៀតណាមរដ្ឋាភិបាលវៀតណាមបាននឹងកំពុងតែសម្លឹងឃើញអំពីលទ្ធភាពនៃការពង្រឹងវិស័យការពារដែនអាកាសរបស់ខ្លួនដើម្បីសម្រេចគោលបំណងនេះទីក្រុងហាណូយអាចនឹងបញ្ជាទិញប្រព័ន្ធមីស៊ីលការពារដែនអាកាស S-400 សារព័ត៌មានវៀតណាមបានបញ្ជាក់ថាទីក្រុងហាណូយមានចំណាប់អារម្មណ៍ជាខ្លាំងទៅលើ S-400 ហើយបញ្ជាឲ្យក្រសួងការពារជាតិរបស់វៀតណាមចរចាទិញប្រព័ន្ធមីស៊ីលការពារដែន
ជាដៃគូដ៏សំខាន់និងជាដៃគូដ៏ទុកចិត្តជាទីបំផុតនៅក្នុងកិច្ចសហប្រតិបត្តិការបច្ចេកទេសយោធា មកទល់ខែមករានេះតាមធម្មតាកសិករប្រមូលផលអំបិលជាបណ្ដាបណ្ដាហើយជាអកុសលភ្លៀងនៅតែបន្តធ្លាក់នៅឡើយមកទល់ពេលនេះជាហេតុធ្វើឲ្យការផលិតអំបិលត្រូវអាក់ខានលោកប៊ុនបារាំងដែលជានាយកប្រតិបត្តិសហគមន៍អ្នកផលិតអំបិលខេត្តកំពតនិងខេត្តកែបប្រាប់វិសុបារាំងថាអំបិលដែលនៅសល់ពីឆ្នាំទៅចំនួន23.5ម៉ឺនតោននឹងអាចជួយដោះស្រាយដល់តម្រូវការនៅក្នុងប្រទេសបានលោកបន្តថាអ្នកផលិតអំបិល ក្រៅពីប្រជុំនិងទឹកភ្លៀងហើយក៏ប្រជុំផងដែរនៅកង្វះខាតកម្លាំងពលកម្មដោយនិន្នាការយុវជនលែងចង់ធ្វើការក្រោមកម្ដៅថ្ងៃហើយចាប់យករោងចក្រកាត់ដេរជំនួសវិញសូមអញ្ជើញស្ដាប់កិច្ចសម្ភាររវាងញឹមសុផលនិងលោកប៊ុនបារាំងដូចតទៅជំរាបសួរលោកប៊ុនបារាំងបាទ
អរគុណដែលលោកអនុញ្ញាតឲ្យបទសុបរិង្គអន្តរជាតិ AFE បានជួបសម្ភាសន៍តាមរយៈខ្សែទូរស័ព្ទពីខេត្តកំពតមកបាទ ដោយដែលលោកបានជ្រាបហើយបញ្ហាអាកាសធាតុនៅដើមឆ្នាំ 2017 នេះហាក់ដូចជាមានការប្រែប្រួល ពោលគឺមកដល់ពាក់កណ្ដាលខែមករាទៅហើយ នៅតែមានភ្លៀងធ្លាក់ទៀត ក្រសួងធនធានទឹកបានជូនដំណឹងថានឹងមានភ្លៀងធ្លាក់ចាប់ពីថ្ងៃទី 14 ដល់ថ្ងៃទី 16 ខែមករានេះទៀត ដោយសារឥទ្ធិពលព្យុះមីហ្វាដែលជាព្យុះដំបូងនៅឆ្នាំថ្មីនេះ លោកប៊ុនបារាំងតើបញ្ហាអាកាសធាតុភ្លៀងធ្លាក់បន្តមកដល់រដូវប្រាំងបែបនេះ អាចនឹងធ្វើឲ្យប៉ះពាល់ដល់ផលិតកម្មអំបិលទេបាទការផលិតអំបិលនេះគឺស្ទឹងលើអាស្រ័យលើអាកាសធាតុតែការហៅភ្លៀងទៅតាមហើយរបបអាថ្ងៃនេះនៅទៅតាមទៀតអញ្ចឹងយើងមានទូឧបសគ្គឧបសគ្គយ៉ាងម៉េចទៅបាទ ក្រៅពីនេះគ្រៀងនេះគ្រៀងហើយយើងស្ទឹងលើអាកាសធាតុអ្នកធ្វើបើគឺអាស្រ័យទៅលើអាកាសធាតុតែការអាកាសធាតុវាមិនផុសវាក្រៅយើងធ្វើបានកាលណាវាមានមកយើងខុសអស់តាមធម្មតាការចាប់ផ្ដើមធ្វើអំបិលប្រចាំឆ្នាំហ្នឹងចាប់ពីខែណាដល់ខែណាដែរបាទយើងចាប់ដើមខែបេសកាលីទៅយើងចាប់ដើមដែរហើយរយឆ្នាំហ្នឹងបាទអឺដល់ខែដល់ខែនេះយើងចាប់ដើមខែមិថុនាឡើយយើងក៏នៅមិនទាន់បាន ទទួលទឹកធ្វើបានផងវាចំចូលទឹកលៀងមកបន្តទៅវាគេមិនធ្វើឲ្យប៉ះពាល់ដល់ការផលិតចំណែកអ្នកផលិតវាជួយអុកសាក់ធំបាទប្រសិនបើបានផលហើយភ្លៀងមកពាក់កណ្ដាលទីអានឹងដូចថាចោលទាំងអស់តែម្ដងបាទតាមការមានភ្លៀងរំលែកធ្លាក់មកអញ្ចឹងវាធ្វើឲ្យយើងខូចយ៉ាងតិចមកទឹកទៅវាទឹកអូបាទហើយបើថាយើងអាចធ្វើបន្តទៅវាជួយអុកសាក់ដែរយើងអាចធ្វើបានប្រថានបានណា បាទដូចក្រសួងធនធានទឹកបានជូនដំណឹងពីការធ្លាក់ភ្លៀងនៅថ្ងៃ14ដល់6ខែមុខនេះក៏ជាការបារម្ភការប្រឈមដែរអញ្ចឹងប្រហែលជាមានការខកខានយូរថ្ងៃទៀតហើយបាទបាទសម្រាប់ជំនាញជូនបន្តទៀតយើងនឹងធ្វើឲ្យការផលិតយើងជួបឧបសគ្គខាងខ្លាំងហើយទុនក៏ថាតែលោកនេះខាងទៅខ្លាំងបាទព្រោះថាយើងលោកនេះមិនមែនមកយកត្រូវការតែទឹក ត្រូវការបុកដីសាលាវិញអីដែលធ្វើឲ្យយើងបាត់បង់ទុនច្រើនបាទបាទបើមានការរំខានពីអាកាសធាតុដូចនេះតើមានការបារម្ភពីការខ្វះខាតអំបិលសម្រាប់ផ្គត់ផ្គង់ក្នុងប្រទេសទេបាទបាទខ្ញុំនិយាយថាស្វាមីអាចនិយាយថាបើសិនជាយើងមានការរៀងជួបឧបសគ្គទុបបីឆ្នាំនេះមួយឆ្នាំនេះយើងសហគមន៍មិនអាចផ្គត់ផ្គង់បានព្រោះអំបិលយើងនៅសល់ឆ្នាំចាក់ ដល់ទៅ25-6ខែទេតែខ្ញុំត្រូវយល់ខ្លាំងខ្លះដែរក្នុងករណីដែលមានការរំខានពីអាកាសធាតុដូចនេះតើសហគមន៍អ្នកផលិតអំបិលមានមធ្យោបាយផ្សេងទេដើម្បីធានាឲ្យការផលិតអំបិលនឹងបានគ្រប់គ្រាន់ពេញមួយឆ្នាំនិងសល់សម្រាប់ស្តុកឆ្នាំក្រោយៗទៀតទេបាទសហគមន៍ក៏មិនបានធ្វើយ៉ាងនេះដែរព្រោះយើងអ្នកផលិតអំបិលគឺអាស្រ័យទៅលើអាកាសធាតុពឹងពោះមួយមេឃ បាទវាលំបាកដែរតែណាយើងជឿជាក់មកច្រើនយើងធ្វើបានដែរបាទឮថាមានមធ្យោបាយផលិតតាមបែបកូរ៉េដូចជាប្រើផ្លាស្ទិកអីហ្នឹងកម្ពុជាយើងមានអនុវត្តហើយនៅលោកប៊ុនបារាំងបាទបាទយើងអនុវត្តមកខាងកូរ៉េក៏មកឆាក់ការជាមួយខាងឃឹមដែរធ្វើតែធ្វើទៅវាខាងវាអាចចុះតាមទំហំពេកហើយយើងនៅទីកម្ពុជាយើងផលិត ដោយពេលនេះលោកនឹងលោកបានតម្លៃវាថោកវាមិនតល់យ៉ាងធៀបនេះມັນគ្មានបបាក់ដៃបាក់ទីប្រទេសរបស់យើងហើយបាទនៅអំបិលកម្ពុជានឹងសពថ្ងៃនឹងក្រៅពីផ្គត់ផ្គង់សេចក្តីត្រូវការក្នុងប្រទេសនឹងតើមានការនាំចេញទៅបរទេសទេលោកបាទបាទអត់មានទេហ្មងលោកក្នុងស្រុកយើងធ្វើមកយើងផ្គត់ផ្គង់ដល់ទីជនកម្ពុជាយើងអត់មានបាននាំចេញទៅណាផង បាទឬមួយទីផ្សារខាងក្រៅចង់នាំចេញទៅដែរតែមានឧបសគ្គទីផ្សារខាងក្រៅលោកអំបិលយើងធ្វើពីធម្មជាតិយើងធ្វើពីធម្មជាតិយើងអត់បានប៉ះពាល់ដាក់លើអីឲ្យខ្ញុំទៅគេទេដល់អញ្ចឹងបើទឹកគេឃើញគេចង់បានអំបិលណាដែលយើងគេឃើញទៅហើយណាមួយយើងបើការណាយើងមិនចេញទៅវាខ្លៃជាងគេផងព្រោះយើងធនការដឹកជញ្ជូនយើងមានទៅដល់កំពង់ផែនឹងវាអត់ទៅដាក់ចុះនឹងវាអត់មកដល់20000ដុល្លារអញ្ចឹងសព្វការទៅអញ្ចឹងវាចង់ថ្លៃស្មើន
chúng chỉ tu tới Campuchia với ẩm miên đi xa ẩm bờ nơi bờ thì bất miên bẩm non than đường rốt tiếp xa nơi bờ thì đòi miên cá cài chân này chẳng mấy đại kia ai từ tua vô bàn thế. Dạ.
dương sắp thái dương kết đáng thì bây giờ nó dương chọn thời gian nó trên đáng bây giờ dương đâu thì lại nông thành ra đâu kế một kế miền và kế kế miền hay một kế kế miền ta ra thiệt là kế miền ra thì bông trên trong tay máu thì khơi lúc máu thì ai do mà lúc học một cuộc trên người dương bên bạn không và dương mình ai do được một cuộc một kế bạn bởi ra kế miền ra và kế không bạn lúc dương thơm kỳ thực là một dương thơm kỳ thọ một chiếc và chẳng dương một cuộc trên người dương bạn tới ra quân cảm dương của dương thầy thì bông bị khung tắt máu thì khung tay máu thì một cái rái thì do nó bị vô rụng chặt rụng chặt chứ thì ta ở đây không làm được chân thì học không làm được học chuyện gì bà con tác con lập hiệp con lập hiệp với bà sân an đã kê chắc đến cái hôn thì mà lập tất cả bà con chưa đấy con tác bà thì trong bàn thao thì vô bà khẳng rái thì bàn thao thì bàn bò thì ra thì bà lời ra ai chưa biết bạc làm đặt tay tự nhiên mình chẳng thế nào nữa là mấy hồi bằng ở to là mình tay đặc biệt là mấy khác là phải việc đặt ở đâu với to thì cùng bằng câu chuyện bị thực phẩm mất tăng ra các xuất hiện chẳng những việc là chúng ba tích như như là một con chơi một cái mà chỉ mở đầu hàng và hàng hàng thì giờ bị lộ đồng tiền còn không phải nghĩ thì dùng bằng câu chuyện bây giờ không bị đặt chỗ trong lòng to kia anh từ việc trang khô thì anh cứ muốn anh do chặt khô phải lo những hàng của bỏ tích thì cho chặt บ่มีรสชาตินั้นปลายละอปลายคลั้งบ่าให้บ่ปลักสาจปลักตรัยไอ้โดยที่มันรึ้งโดยที่บลรายเด้บ่าบ่าจังบ่าต้องเฮ็ดอัดปักควาลมาตาปลักไผตรัยนี่ผมบลคือเป็นลมมอมเนี่ยปลักไผเด้าเฮาไผเป็นลมมอมบ่ยังปลักไผเด้าเธอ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 ไผเป็นลมมอมบ่
ជាទំនិញសង្កលភូមិសាស្ត្រតើបញ្ហានេះលោកប្រធានមានជ្រាបទេបាទខ្ញុំបានឮដែរដំណឹងហ្នឹងប៉ុន្តែគាត់អត់បានបានទូទាត់មិនតាមខាងសហគមន៍ចឹងគេរៀបជាប់លើគេនិយាយចាប់ដែរបើសិនបើអញ្ចឹងមែនតើអាចជាការលំបាកទេនៅក្នុងការរកផ្កាអំបិលហ្នឹងឬក៏យ៉ាងម៉េចដែរបើតាមការយល់ឃើញជាក់ស្ដែងរបស់លោកបាទ ខ្ញុំក្របលក្ខណៈយើងពិបាកទេបងឲ្យតែថាមានទីតាំងមានតម្លៃគឺលើបានបងអូបាទអានេះវាមិនបានដោយអំបិលយើងបើគ្រប់ផងជាយើងមកទេអានេះវាកាក់កាដោយថាយើងយកបានមកចំណៃតូចមួយចឹងណាបាទជុំវិញតម្លៃអំបិលនៅឆ្នាំនេះប្រសិនបើការផលិតអំបិលហ្នឹងមិនបានគ្រប់គ្រាន់ពេញមួយឆ្នាំហ្នឹងទេតម្លៃអំបិលអាចនឹងមានការឡើងថ្លៃទេបាទ យើងអត់ទាន់ដឹងដែរបងចាំមើលតើវាមានឆ្នាំខែ6យើងស្រុកប្រភេទនេះអំបិលយើងអាចឆ្នាំថ្មីនេះហ្នឹងបងណាបើយើងស្រុកប្រភេទនេះអំបិលអាចថ្មីយើងនឹងវាធ្វើបានប្រមាណដោយសារវាមានបានកើនឡើងហើយយើងបានច្រើនយើងមិនអាចឡើងបានបងព្រោះថាយើងឡើងទីផ្សារទីផ្សារស្រៀនផងគឺយើងដួលនៅទទួលអញ្ចឹងបងគេនៅលំហូរចូលមកយើងមិនអាចលើកបាន ไอ้ด้านนั้นเรายังคืออัตมามันยังไม่ยิงล้านกว่าล้านติดตัวใช่ยังไอ้ล้านข้างบ้านหรือเปล่าบ้านสถานะยิงล้านเทียนโบโจมาเย็นอะไรตกบุญยี่บ้านโพเกนเป็นอัมบาลร้ายหรือเปล่าอัมบาลร้ายนั่งมีน้ำลายยิงทูทลายเกียงอัมบาลร้ายที่เพิ่มคือทูทลายมาบ้างมาตอนที่หลุดเท้ามันเป็นทองเป็นแสนแต่ยังมันไอ้ตัวประกวดเชียงยี่บ้านเขาคณีประมาณได้มาตอนอัมบาลกับโพดให้นั่งอัมบาลร้ายนอมโจนั่งบ้าง บาลไรที่เบอร์คือเขาจำตัวเราอะไรคือหลุนเราต้องมีนักเที่ยวตลอดเท่านั้นมาควันแค่หมดบ้างอัมบาลกัมปอดวิ่งบ้างบาลกัมปอดเยอะเยอะมาเท่าเยอะหนุเยอะห้าสิบไปตลาดมาเท่าบ้างอันนี้เป็นท็อปเยอะใช่ไหม จิตตุ้ดตื้อประมาณชั่งน้ำกระลองเมานั่งคืนทามีนปัญหาประเทียนสะมวยจุ่มนูนนะก็ไปเชียงพลัดอัมบัลมันบานปีนู้ประตามขยมจ้ำโดยจีมีนการนอมโจปีประเทศจันมาชราญปัญหาคร้อยๆมอปัญหานอมอัมบัลปีจันเมานั่งเลยมีนเฮ้ยหรือก็นึ่งมันต่อมีนนะลูกประเทียนการปีน้ำปีปอสมไปนะการตัดจุ่มลมแต่ยังเปิดอัตมาแล้วว่าบ้าน อันนั้นยังเป็นสมโภคการเราทานบางมองโตปิจันเราเรียนบุญบุญเหมือนเอาไหนตัวไปนั้นยังตัดจุดแต่ยังเคยมาเคยมาตัวจับเด็กผู้ชายยังเคยเอาไปแล้วก็พอที่ออกแต่ยังเคยการออกจูนให้จุดพวกบางแต่เอ็ดเล็กที่เป็นสมบัติตัวเย็นนี้โดยเงินไทยน้อยคือลูกไทยอะบ้างคือลูกมาโลกที่เราบูรณาคือลูกไทยเหมือนกันบูรณาคือไทยจริงๆบางแต่เอ็ดเล็กโดยสมบัติเดียร์
បាទសូមងាកមកការផលិតអំបិលវិញឃើញថាការប្រតិបត្តិនៅក្នុងស្រែអំបិលជាក់ស្ដែងបច្ចុប្បន្ននេះឬថាមានការប្រឈមដោយសារតែពិបាករកកម្លាំងពលកម្មពិបាករកកម្មករមកបម្រើការងារនៅលើស្រែអំបិលហ្នឹងមានពេលខ្លះថាតំមមតែដើរប្រមូលកម្មករមកធ្វើការបានសុទ្ធតែយកឡានទៅដឹកទិញនេះទិញនោះយកទៅឲ្យគេហូបដល់ផ្ទះអីអញ្ចឹងតើបញ្ហានេះជាការពិតទេលោកប្រធានបាទ ដោយអពីលជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់លោកប៊ុនបារាំងនាយកប្រតិបត្តិសហគមន៍អ្នកផលិតអំបិលខេត្តកំពតនិងកែបដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំង SE កម្មវិធីនេះសហការឧបត្ថម្ភដោយអសុគីណាលគីណាលអាល់គូដេម៉ង់បំបត្តិអាការៈវិលមុខធីងធងចង់ក្អួតពូឡានជាពិសេសសម្រាប់ស្ត្រីក្រោយពេលឆ្លងទន្លេផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបង្ហាញពីភាពខុសគ្នារវាងកាហ្វេ
ដុល្លាររួមមានអាហារពេលព្រឹកសម្រាប់មនុស្សពីរនាក់និងអត្ថប្រយោជន៍ផ្សេងៗជាច្រើនទៀតព័ត៌មានបន្ថែមសូមតេតងមកកម្មវិធីទូរស័ព្ទ 0935300055នៅថ្ងៃនេះយើងនិយាយអំពីកោះតៃវ៉ាន់ដែលបានបញ្ជូនយន្តហោះចម្បាំងហើយនិងកប៉ាល់របស់ខ្លួនទៅតាមដានមើលសកម្មភាពនាវាដឹកយន្តហោះចម្បាំងរបស់ចិនហើយយើងមានបទអន្តរាគមន៍ពីឈៀងបុប្ផាជំរាបសួរបុប្ផាចាជំរាបសួរមូនីកា បុផាដោយបាននិយាយខាងដើមគឺថានាវាផ្ទុកយន្តហោះរបស់ចិនបានបើកចូលទៅក្បែរកោះតៃវ៉ាន់រហូតធ្វើឲ្យតៃវ៉ាន់នេះប្រញាប់ប្រញាល់បញ្ជូនយន្តហោះចម្បាំងរបស់ខ្លួនឲ្យចេញទៅសង្កេតតាមដានភ្លាមនៅថ្ងៃពុធម្សិលមិញនេះគោលដៅរបស់ចិនគឺច្បាស់ណាស់ចង់គម្រាមតៃវ៉ាន់ដែលចិនចាត់ទុកថាជាដីកោះជាខេត្តរបស់ខ្លួនមិនថាអញ្ចឹងឯងបុផាចាអូមូនីកាអនុរដ្ឋមន្ត្រីការបរទេសចិនលោកលីវជិនមីងបាននិយាយថា
តាមក្រសួងការពារជាតិតៃវ៉ាន់វិញមូនីកានៃវិយដឹកជញ្ជូនហោះចម្បាំងរបស់ចិនគឺថាមិនបានបើកចូលដោយផ្ទាល់ទៅក្នុងដែនទឹករបស់តៃវ៉ាន់បើតាមតៃវ៉ាន់គឺថានៃវិយដឹកជញ្ជូនហោះចម្បាំងរបស់ចិននឹងមិនបង្កគ្រោះថ្នាក់គម្រាមកំហែងដល់តៃវ៉ាន់នោះទេតែពិតទៅមូនីកានៃវិយដឹកជញ្ជូនហោះចម្បាំងរបស់ចិនឈ្មោះលៀវនីងធ្លាប់បានបើកឆ្លងកាត់សមុទ្រភាគខាងត្បូងក៏តៃវ៉ាន់ម្ដងហើយការពីខែធ្នូកន្លងទ
ដែលគេឃើញនៅវាចម្បាំងរបស់ចិនហើយឆ្វែលទៅក្បែរទៅក្បែរកោះតៃវ៉ាន់នោះ រាល់លើកថាចិនឧស្សាហ៍យកផលិតទឹកដែលស្ថិតនៅចន្លោះចិនហើយនឹងកោះតៃវ៉ាន់នឹងទៅធ្វើជាកន្លែងឆ្លងកាត់ដើម្បីចេញទៅធ្វើសម្ពាធនៅសមុទ្រចិនខាងកើតឬក៏សមុទ្រចិនខាងត្បូងជាដើម យ៉ាងណាក៏ដោយបើទោះបីជានាវាដឹកយន្តហោះចម្បាំងរបស់ចិនមិនបង្កគ្រោះថ្នាក់គម្រាមកំហែងដល់សន្តិសុខរបស់តៃវ៉ាន់ក្តីមួយការក៏ប៉ុន្តែវាក៏អាចជាសញ្ញាមួយដែលចិននឹងចង់បញ្ជូនទៅថ្នាក់ដឹកនាំថ្មីរបស់តៃវ៉ាន់ជាពិសេសលោកស្រីប្រធានាធិបតីសៃអ៊ីងវិនតែម្ដងដែលចិនតាមពិតកំពុងចង់សង្ស័យថាកំពុងតែចង់រកកលទាមទារឯករាជ្យឲ្យកោះតៃវ៉ាន់ម្យ៉ាងវិញទៀត
ចិនបើកសញ្ញាញាវិដឹកជនហោះដល់ធំមួយរបស់ខ្លួនដាក់ឱកាសតៃវ៉ាន់ក៏ព្រោះតែចិននឹងចង់ធ្វើតេស្តសាកល្បងផងដែរចង់មើលប្រតិកម្មរបស់អាមេរិកដែលជាសម្ព័ន្ធមិត្តរបស់តៃវ៉ាន់ដែលតាមពិតទៅនៅប្រមាណថ្ងៃខាងមុខនឹងមានប្រធានាធិបតីថ្មីគឺលោកដូណាល់ត្រាំចិនចង់ថាតើលោកត្រាំដែលបានរំលោភប្រពៃណីចាស់របស់រដ្ឋាភិបាលអាមេរិកដែលបានទទួលយកទូរស័ព្ទឆ្លើយឆ្លងជាមួយនឹងលោកសេប្រធានាធិបតីតៃវ៉
ហើយបានធ្វើការបញ្ជាក់ថាអាមេរិកបានបញ្ជាក់ឲ្យវៀតណាមដឹកយន្តហោះចម្បាំងរបស់ខ្លួនមួយទៅកាន់កោះតៃវ៉ាន់ម្ដងនៅឆ្នាំ1990ដោយកៅសប្រាំគឺបន្ទាប់ពីចិនបានធ្វើសម្ពាធនៅក្នុងសមុទ្របាល់កោះតៃវ៉ាន់នៅម៉ូនីកាតើអាមេរិកនេះមានបដិកម្មយ៉ាងណាដែរបុប្ផានៅក្រៅពេលដែរនាវាផ្ទុះយន្តហោះចិនបើកទៅក្បែរកោះតៃវ៉ាន់លើកនេះ ចាំមូនីកាប្រតិកម្មផ្ទាល់មកពីសេតវិមានតែម្ដងគឺនៅមិនទាន់មានទេក៏ប៉ុន្តែនៅថ្ងៃពុធម្សិលមិញពាក្យថាអាមេរិកនៅតែរក្សាជួយគ្រប់គ្រងកោះតៃវ៉ាន់ត្រូវបានគេលើកចេញពីមាត់របស់លោករិចធីលសុនដែលលោកដូណាល់ត្រាំបានជ្រើសឲ្យធ្វើជារដ្ឋមន្ត្រីការបរទេសថ្មីរបស់អាមេរិកនៅក្នុងសំណាកាសួរលេងដោដោយគណៈកម្មការប្រសិទ្ធភាពការពីថ្ងៃពុធម្សិលមិញមូនីកាអនាគតប្រមុខការបរទេសអាមេរិកបានអះអាងថាអាមេរិកនឹងន
ព្រមព្រៀងអាមេរិកតៃវ៉ាន់គឺថាអាមេរិកយល់ព្រមលក់អាវុធឲ្យតៃវ៉ាន់កាលពីខ្លួនដោយគ្មានកំណត់ពេលបញ្ចប់អមូនីកាបុផាចិនបញ្ជូននាវាដឹកជញ្ជូនចូលទៅក្បែរតៃវ៉ាន់បន្ទាប់ពីចិនបានរីកគុណប្រធាននាយកដឹកតៃវ៉ាន់លោកសេតៃអ៊ីងវេនដែលបានជួបសមាជិកប្រសាភីអាមេរិកលោកថេតគ្រូសចិនធ្លាប់ឆែកដំម្ដងហើយនៅពេលដែលលោកសេប្រធាននាយកដឹកតៃវ៉ាន់និយាយទូរស័ព្ទជាមួយនឹងលោកដូណាល់ត្រាំដែលទើប
ប្រធានាធិបតីអាមេរិកក្រោមការដឹកនាំរបស់លោកចាំនេះនឹងអាចខិត ចូលជិតគ្នាខ្លាំងជាមុនដែរទេលោកដូណាល់ត្រាំបានគាត់ប្រធានាធិបតីអាមេរិកទី45មូនីកាបានធ្វើខុសពីទម្លាប់ចាស់របស់ប្រធានាធិបតីអាមេរិកមុនដែលតាមពិតទៅមិនធ្លាប់សោះនិយាយទូរស័ព្ទជាមួយនៅថ្នាក់ដឹកនាំតៃវ៉ាន់គឺចាប់តាំងពីអាមេរិកនៅឆ្នាំ1949ផ្លាស់ប្តូរជំហរបានសុខចិត្តទទួលស្គាល់គោលការណ៍ចិនតែមួយ លោកដូណាល់ត្រាំគឺថាផ្ទាល់ឆ្លបបានយេថាលោកគ្មានហេតុផលអ្វីដែលត្រូវធ្វើតាមប្រធានាធិបតីមុនដោយត្រូវគោរពគោលការណ៍ចិនតែមួយនោះទេសម្ដែងគឺថាបានធ្វើឲ្យចិនខឹងម្ដងហើយចិននៅមួយរយៈចុងក្រោយនេះគឺថានៅមិនសំណុកចិត្តទេជាពិសេសនៅក្រៅពេលដែលលោកសេប្រធានាធិបតីតៃវ៉ាន់សៃអ៊ីងវែននឹងក៏បដិសេធមិនព្រមទទួលស្គាល់តៃវ៉ាន់ជាដែនដីរបស់ចិនលើកពីនោះទៀតគឺថាលោកស្រីនៅបានតាក់ទងចង់សម្ព័ន្ធភាពជាមួយន
ដែលបានចូលរួមក្នុងការប្រជុំនៅក្នុងទឹកដីអាមេរិកបន្ទាប់ពីដំណើរទស្សនកិច្ចទៅបណ្ដាប្រទេសអាមេរិកកណ្ដាលនោះគឺថាលោកស្រីសៃអ៊ីងវិនប្រធាននៃទឹកដីតៃវ៉ាន់គឺមានគម្រោងមួយទៀតចង់ជួបក្រុមការងាររបស់លោកដូណាល់ត្រាំ តើទាំងអស់នេះអាចបង្ហាញថាតៃវ៉ាន់នឹងហើយនឹងអាមេរិករបស់លោកដូណាល់ត្រាំកំពុងតែខិតចូលជិតគ្នាខ្លាំងជាមុននោះអ្វីៗគឺមិនប្រកាសដូច្នោះទេមូនីកាលោកសេដ្ឋីនេតដេតៃវ៉ាន់សង្ឃឹមតាក់ទាញចំណាប់អារម្មណ៍របស់លោកប្រធាននេតដេតថ្មីអាមេរិកមែនលោកដូណាល់ត្រាំគឺថាអាចមកឆើនិយាយដើម្បីកម្លាចិនចង់ងាកទៅរកតៃវ៉ាន់ចិត្តសិទ្ធជាមួយតៃវ៉ាន់គឺដើម្បីផលប្រយោជន៍ប្រជាប្រិយភាពរបស់ខ្លួនតែប៉ុណ
ប្រធានាធិបតីមុនមុនក្នុងការគោរពគោលការណ៍ចិនតែមួយក៏ប៉ុន្តែអនាគតប្រមុខការបរទេសអាមេរិកលោកធីលសុនវិញគឺថាការពីថ្ងៃម្សិលមិញបានបញ្ជាក់ហើយថាលោកមិនដែលលឺសោះថាពាក្យថាអាមេរិកនឹងចង់ផ្លាស់ប្តូរជំហរលែងចង់គោរពគោលការណ៍ចិនតែមួយនោះ ដូច្នេះយើងឃើញថាលោកធីរសុនព្រមអនាគតប្រមុខការបរទេសអាមេរិកមានជំហរផ្ទុយរួចទៅហើយទៅនឹងអនាគតប្រធានាធិបតីថ្មីអញ្ចឹងគេអនុញ្ញាតថាមិនខុសពីមុននោះទេទំនាក់ទំនងអាមេរិកជាមួយតៃវ៉ាន់គឺនៅតែដដែលពីព្រោះថាអាមេរិកចង់ឬមិនចង់នៅតែរក្សាចង់រក្សាទំនាក់ទំនងល្អជាមួយនឹងចិនដើម្បីផលប្រយោជន៍សេដ្ឋកិច្ចពលគឺមិនចង់ប្រឈមមុខដាក់ចិនដោយយកតៃវ៉ាន់មកអោបនៅក្នុងទ្រង់នោះទេមូនីកាចៅគុណបុផាចំពោះបទអ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ជាញឹកញយក្មេងៗទាំងនោះបានចោះជួយពន្យល់អប់រំណែនាំប្រជាសហគមន៍អំពីបញ្ហាគ្រោះថ្នាក់ចរាចរណ៍អំពីបញ្ហាគ្រឿងញៀនចំណាក់ស្រុកនិងអំពើហិង្សានៅក្នុងគ្រួសារជាដើមក៏ប៉ុន្តែក្មេងៗទាំងនោះប្រាប់ថាមានពេលខ្លះគឺលំបាកនិងពន្យល់ដល់មនុស្សនៅក្នុងសហគមន៍ដោយសារតែអ្វីរបស់ពួកគេចាស់ពេកហើយមនុស្សចាស់ៗមិនសូវជឿក្មេងនោះទេតើតានេះសូមបញ្ជាក់ស្ដាប់បទយកការរបស់ហេវដាំ ក្រុមប្រឹក្សាយុវជននឹងមានជារចនាសម្ព័ន្ធអីខ្លះហើយគេធ្វើការងារអីខ្លះដែរនៅក្នុងនោះគឺយើងបែងចែកជាពីរប៉ុន្តែគាត់ទាំងពីរក្រុមហ្នឹងទាំងកុមារនិងយុវជនហ្នឹងគាត់ធ្វើការលើផ្នែករួមគ្នាគឺមានសមាជិកទាំងអស់ក្រុមប្រឹក្សាកុមារមាន11រូបហើយនិងយុវជន11រូបទាំងអស់មាន20២រូបអញ្ចឹងប្រធានខាងយុវជនគឺគាត់គ្រប់គ្រងទាក់ទងជាមួយនឹងការងារជាមួយនឹងយុវជនអនុប្រធានទី1ក្នុងនោះគឺគាត់ទទួលបន្ទុកទាក់ទងជាមួ
ទទួលជាមួយនឹងអនាម័យសុខភាពអីចឹងណាអញ្ចឹងទទួលជាមួយណាគេមកយឺតគឺគាត់រៀបចំបញ្ជីមកថាអ្នកដែលមកអត់ទាន់គ្រប់ទង់ជាតិចឹងគាត់មើលហើយនឹងវិន័យតម្រង់ជួរដឹកនាំការគ្រប់ទង់ជាតិរាល់ពេលកញ្ញាលីដាគឺជាអតីតសិស្សវិទ្យាល័យ21ប្រាំបីមករាស្ថិតនៅក្នុងស្រុកស្រីស្នំខេត្តសៀមរាបបន្ទាប់ពីបញ្ចប់បរិញ្ញាបត្រទស្សនវិជ្ជានិងវគ្គបណ្ដុះបណ្ដាលគរុកោសលមកបច្ចុប្បន្ននាងបានក្លាយជាគ្រូបង្
ខ្ញុំចូលនៅក្នុងក្រុមគ្រួសារកុមារហ្នឹងក្នុងចំនួនខ្ញុំឆ្នាំ2017ហ្នឹងគឺយើងក្រុមការឧបត្ថម្ភរបស់អង្គការមូលនិធិសិទ្ធិកុមារនិងអង្គការឆ្លែនចឹងពួកគាត់មានវគ្គបណ្ដុះបណ្ដាលដល់កុមារក្នុងការអនុវត្តនៅក្នុងការធ្វើផែនការនិងលើកផ្នែកជំនាញទាំងអស់ហ្នឹងដោយឡែកទាក់ទងជាមួយនឹងប្រធានគឺគាត់ត្រូវចេះទាក់ទងជាមួយនឹងផ្នែកទាំងអស់ហ្នឹងចឹងអ្វីដែលនេះគឺខ្ញុំដឹងថាពួកគាត់មានតួនាទីយ៉
ក្រុមប្រឹក្សាកុមារនឹងគឺមានការប្រដៅតេតងជាមួយនឹងការធ្វើផែនការប្រចាំខែប្រចាំឆ្នាំអីចឹងអញ្ចឹងខ្ញុំបានរៀនពីទាំងអស់នឹងហើយខ្ញុំយកមកអនុវត្តនៅក្នុងក្រុមប្រឹក្សាកុមារអញ្ចឹងយើងបានធ្វើផែនការដូចជាឧទាហរណ៍តេតងជាមួយនឹងការផ្សព្វផ្សាយពីសុខភាពអនាម័យនៅក្នុងសហគមន៍តេតងជាមួយនឹងការបង្កើតក្លឹប បង្រៀននៅក្នុងសហគមន៍ហើយនឹងតេតងជាមួយនឹងការផ្សព្វផ្សាយពីយុទ្ធនាការការប្រមូលសិស្សឲ្យចូលរៀនហើយនឹងតេតងជាមួយនឹងរៀបចំទិវាសិទ្ធិកុមារអន្តរជាតិហើយនឹងរៀបចំយុទ្ធនាការកាត់បន្ថយគ្រោះភ័យនៃគ្រោះមហន្តរាយអីចឹងណាដូចជាបញ្ហាចំណាក់ស្រុកអីក៏មានក្រុមប្រឹក្សាកុមារនឹងយុវជននឹងចោះជួយបញ្យលអប់រំណែនាំយុវជននៅក្នុងសហគមន៍ក៏ដូចជាពលរដ្ឋនៅក្នុងសហគមន៍ដែរចា៎យើងទៅនៅក្នុងក្រុមកន្ល
ដូចជាទិញសម្ភារៈហើយនឹងមួយទៀតពេលដែលគាត់មានការផ្សព្វផ្សាយដូចជារៀបចំកម្មវិធីផ្សព្វផ្សាយអីចឹងគាត់យកលុយនឹងទៅផ្សព្វផ្សាយក្នុងក្នុងទីវីដូចទីវី
ចិត្តនារីអន្តជាតិហើយនិងតេតងជាមួយនឹងកັບផ្សព្វផ្សាយទីគ្រឿងញៀនអីផ្សេងៗអញ្ចឹងគាត់យកលុយនឹងទៅចំណាយដែរនៅក្នុងអាកម្មវិធីដែលគាត់រៀបចំនឹងដែរគឺពេលដែលអ្នកដែរគាត់មកចូលរួមនឹងគឺគាត់ឧបត្ថម្ភឯកឧបត្ថម្ភបន្ថែមទៀតអីអញ្ចឹងហើយក្រៅពីប្រភពចំណូលដែលបានអំពីការប្រមូលលុយពីក្រុមសមាជិកនិងប្រមូលពីអ្នកលក់ដូរនៅសាលានឹងមានប្រភពចំណូលអីផ្សេងទៀតដើម្បីអាចគ្រប់គ្រងមួយទៅព្រោះមើលទ
អ្វីដែលគាត់ឧបត្ថម្ភមកមកថាតេតុងមួយប្រធានបတ်នៃខាងអង្គការគេធ្វើអញ្ចឹងគាត់ឧបត្ថម្ភមហាសម្រន់ឬក៏អាអីអញ្ចឹងមកក្នុងហ្នឹងក្រុមប្រឹក្សាកុមារនៅយុវជននៅក្នុងវិទ្យាល័យ28 ក្រានីគឺត្រូវបានផ្ដួចផ្ដើមគំនិតបង្កើតឡើងដោយអង្គការផែនអន្តរជាតិកម្ពុជាតាំងតែពីប្រាំប្រាំមួយឆ្នាំមុនមកម្ល៉េះហើយក្រុមនេះដំណើរការទៅបានដោយត្រូវបោះឆ្នោតជ្រើសរើសក្រុមដឹកនាំដោយមានអ្នកឈរឈ្មោះតំណាងសិស្សនៅក្នុងថ្នាក់វិទ្យាល័យនិងអនុវិទ្យាល័យសម្រាប់ឆ្នាំសិក្សាពី2006-2007នេះយុវជនគួនរៀនថ្នាក់ទី11គឺត្រូវបានគេបោះឆ្នោតជ្រើសរើសឲ្យជាប់ជាប្រធាន តាមពិតទៅខ្ញុំចូលមកក្រុមប្រឹក្សាកុមារនេះគោលបំណងរបស់ខ្ញុំគឺចង់ជួយសាលាបានច្រើនមិនថាការងារអ្វីឲ្យតែខ្ញុំជួយបានគឺខ្ញុំជួយទាំងអស់ហើយទី2ខ្ញុំចង់បរិញ្ញាបត្រភាពរបស់ខ្ញុំហើយទី3ខ្ញុំចង់បានបទពិសោធន៍ទៅវិញទៅមករវាងក្រុមប្រឹក្សាកុមារហើយនិងលោកគ្រូអ្នកគ្រូនៅក្នុងសាវិទ្យាល័យភិបាលមកក្រៅមកដែរហើយផែនការរបស់ខ្ញុំខ្ញុំចង់រួបរួមគ្នាក្រុមប្រឹក្សាកុមារហើយនិងយុវជនជួយអភិ
ក្នុងភូមិខ្ញុំមិនដែលចាត់ដាច់ដែរក្នុងភូមិខ្ញុំខ្ញុំរៀនភាសាអង់គ្លេសដោយស្ម័គ្រចិត្តមិនយល់លុយមិនយល់ប្រាក់កាសអីទេប្រៀនកូនក្មេងប្រៀនហ្វ្រីហ្វ្រីបាទក្រុមប្រសាកុមារនៅយុវជនដែលមិនត្រឹមតែជួយកិច្ចការងារសាលាបានល្អប៉ុណ្ណោះទេពួកគេថែមទាំងបានជួយបង្កើតកម្មវិធីចូលរួមចំណែកអភិវឌ្ឍសហគមន៍ទៀតផងហើយជាញឹកញយពួកគេក្មេងៗទាំងនោះបានចូលរួមចំណែកជួយពន្យល់អប់រំណែនាំប្រជាសហគមន៍ពីបញ
hai mình nuôi cha cha phía trái mình xây chưa chạy lực mình không thể đi dương nhiên bánh hà trán tiệm quan cho mọi người con giả cùng dương lần này con nó có bánh hà cục má có quạt để trông luôn ai thay để chúng em muốn chương quạt tây châu luôn tiệm tông mình nó việt ca gì đấy chương quạt ban lực bánh hà tiệm tông cho mọi người bánh hà tự nhiên bánh hà lên chân nào đình đó tới còn miền kia quân phụ quan để ở phụ quan thá khmer mình bắt chơi hay riêng là không sợ cứ riêng tới bạch khoa riêng kia thằng cái gì chứ mình đây thà quạt chụp bánh hà là về đá công của ma đừng dụng chúng ta cho từ ảo rung là giả cúng để tôi nâng cường nhiên để tôi nâng ca lên chân lên là bài chỉ so ngay được nông sản cùng chứng đã vừa quạt phải chôm nâng bánh hà cho mùi mình nước được nông sản cùng nâng đại quạt há khmer bạch khoa thì cần nâng chiều đứng bỏ cha chạc mình chẳng vì miền bánh hà mình than đập này ấy tí, sắm bay đã tiện tôn chỉ mười nắng phải tháng, có phụ quật chi diêm là khôn ca sắm an, là khôn ca đợt nôm sọc xài đài, đợt bây giờ ná có miên dụ ở miên phía tích phía mà chỉ nuốt đại quật nơi tại vô tha cộng mà nắng phơi càng nhiều, ở ban bây giờ gật đà nôm khi phơi sự cảm phiền ở ban riêng sâu cua tại khát khao riêng sâu ấy chẳng á, nên cứ chia tôi xin ạ, bọc phụ quật đại quật ở ban vô pi ở trên này này ca bằng cả không bị xa cộng mà nắng vận tải cộng mà khôn anh cứ gật vô tha, nên cứ chia sự bọc quật là khôn ca châu ru ជាសិទ្ធិរបស់គាត់នៅក្នុងការអភិវឌ្ឍនៅចំណេះដឹងរបស់គាត់សកម្មភាពរបស់គាត់ដូចនៅក្នុងសិទ្ធិកុមារកម្រងសិទ្ធិកុមារទាំងបួនអញ្ចឹងក្រុមប្រឹក្សាកុមារគឺជាយន្តការមួយនៅក្នុងការឲ្យកុមារហ្នឹងគាត់មានភាពឯករាជ្យភាពហើយដូច្នេះបើសិនជានាយកសាលាក៏ដូចជាសាលាដែលមានបង្កើតក្រុមប្រឹក្សាកុមារគួរតែផ្ដល់ឱកាសឲ្យកុមារហ្នឹងគាត់បញ្ចេញសកម្មភាពដូចខ្លួនឯងរៀនដឹកនាំដូចខ្លួនឯងពេលដែលមានក្រុមប្រឹក្ស
ហើយចាប់ពីម៉ោង 8:20 នាទីតទៅលោកអ្នកនាងជាបន្តទៀតនៅម៉ោង 7 ព្រឹកស្អែកដែលកម្មវិធីដំបូងជាកម្មវិធីព័ត៌មានពេញមួយម៉ោងសមអគុណមីនរ៉ូសាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិស្សុបារាំងសមអគុណនិងសូមជម្រាបលា